អ្នកនរគ្នានេះវីដេអូម្ហូបឥណ្ឌា street food part 2 is part 2 right yeah តើមើលទាំងអស់នេះស្វាយអូបែរនេះចិត្តលោជ័យអាចិត្តមកថាមានសិល្បៈហ្មងខ្ញុំហ្នឹងគេផើសំដៃម្ដងប្រដៃមកប៉ែនចិត្តលោយមែនតាប្រឆាត់ប្រឆាត់តាំងពីសំបកហ្មងគាត់ចិត្តក៏លោយឥឡូវមកដល់សាច់គាត់ចិត្តវិញចិត្តទៀតអូកន្លែងគាត់មានសុបាយទៀតមនុស្សសុបាយទៀតអានេះគាត់ដាក់ស៊ីវិញដូចមានអារម្មណ៍ថាបើសុខខ្នោនេះគាត់ដាក់ទឹកនេះទឹកសតអូប្លុកតែក្លុកអីអាកំប៉ុងនេះជួយញៀមប្លុកសំអូយល់ហើយយល់ហើយចឹងយល់គេក្លុកជាមួយក្រដាស់ហ្នឹងគេខ្ចប់ក្រដាស់ហ្នឹងឲ្យហ្មងអ្នកនេះយល់ហើយចាអូញ៉ាំតែពិតមើលទៅសាមញ្ញតែវារបៀបគេធ្វើវាមានបែបបត់របស់គេអញ្ចឹងណាចោលវីដេអូណាបាយបាយ